ទេសកម្ពុជាក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះត្រូវបានគេមើលឃើញថាមានការអភិវឌ្ឍនិងរីកចម្រើនជាបន្តបន្ទាប់ស្ទើរលើគ្រប់វិស័យនៅប្រមាណឆ្នាំចុងក្រោយនេះកម្ពុជាទទួលបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ជាមធ្យមក្នុងរង្វង់ 7% ដែលធ្វើឲ្យកម្ពុជាទទួលបានជាប្រទេសទី6នៅក្នុងចំណោមឯកតកោកំណើនទាំង8នៅលើពិភពលោកនឹងធ្វើឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់ជាប្រទេសជោគជ័យបំផុតទី4លើពិភពលោកក្នុងការកាត់បន្ថយនូវភាពក្រីក្រផងដែរការរក្សាបាននូវកំណើនសេដ្ឋកិច្ចនិងស្ថិរភាពនយោបាយក្នុងប្រទេសនេះហើយបានធ្វើឲ្យកម្ពុជាមានការទាក់ទាញវិនិយោគជាច្រើនទាំងក្នុងនិងក្រៅប្រទេសខណៈដែលជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាកាន់តែមានភាពល្អប្រសើរបច្ចុប្បន្នបើយើងក្រឡេកទៅមើលពីការវិនិយោគលើវិស័យសំណង់វិញនោះគឺអ្នកវិនិយោគិនទាំងក្នុងនិងក្រៅប្រទេសកំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងមកលើប្រទេសកម្ពុជាក្នុងការកសាងនូវសំណង់អគារផ្សេងៗដើម្បីបម្រើដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងបំពេញតម្រូវការនានារបស់ប្រជាពលរដ្ឋផងដែរដោយមើលឃើញពីសក្តានុពលនៃសេដ្ឋកិច្ចកម្ពុជានិងឱកាសវិនិយោគនៅក្នុងស្រុកព្រមទាំងស្របពេលដែលកម្រិតជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាកាន់តែមានភាពល្អប្រសើរនោះបានជំរុញឲ្យប្រជាករកម្ពុជាមួយរូបសម្រាប់ចាត់បោះទុនវិនិយោគយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការបង្កើតជាគម្រោងបូរីលំនៅឋានប្រណិតបែបរីសតដែលមានលក្ខណៈទាន់សម័យដូចនៅបណ្ដាប្រទេសផ្សេងៗដែរដឹផាមគឺជាឈ្មោះគម្រោងបូរីលំនៅឋានប្រណិតបែបរីសតមួយដែលនឹងចាប់ផ្ដើមសាងសង់ក្នុងពេលឆាប់ៗនេះនៅទីក្រុងភ្នំពេញដោយក្រុមហ៊ុន Worldbridge យើងឃើញថាស្រុកខ្មែរយើងទាមទារការអភិវឌ្ឍគម្រោងអ្វីដែលទាញផលប្រយោជន៍ឲ្យប្រទេសជាតិហើយគម្រោងមួយនេះឬដែលហៅថាគម្រោងដឹផាមនេះគឺជាគម្រោងរីសតបែបសម័យទំនើបមួយដែលប្រទេសជាតិខាងគេបានមានតែប្រទេសយើងអត់ទាន់មានទេនេះគឺជាគម្រោងទី1ហើយសម្រាប់ស្រុកខ្មែរយើងដែលយើងឃើញថាដោយការដឹកនាំដ៏មានគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោដែលបានធ្វើឲ្យប្រទេសយើងនេះមានស្ថិរភាពនយោបាយល្អហើយមានកំណើនសេដ្ឋកិច្ចល្អនោះធ្វើឲ្យប្រទេសយើងនេះមានការអភិវឌ្ឍទៅមុខការអភិវឌ្ឍនេះគឺយើងឃើញថាប្រជាជនយើងកាន់តែមានចំណូលកាន់តែខ្ពស់ដែលគាត់ត្រូវការរកទីតាំងណាមួយដែលគាត់មិនចាំបាច់ត្រូវតែធ្វើដំណើរទៅក្រៅប្រទេសស្នាក់នៅរីសតនៅប្រទេសគេទេតិចទៀតពួកគាត់អាចនឹងមានរីសតនៅក្នុងទីក្រុងភ្នំពេញតែម្ដងដែលពួកគាត់អាចមកស្នាក់នៅឬក៏ជាវនៅគម្រោងនេះដើម្បីគាត់ភ្លក់នៅរសជាតិបែបរីសតនៅក្នុងប្រទេសខ្មែរយើងក្រុមហ៊ុនយើងបានធ្វើការអភិវឌ្ឍនៅទីតាំងនេះដោយសារទីតាំងនេះយើងជាប់ទន្លេមក4ដែលជាទន្លេមេគង្គមួយដែលបរទេសគាត់ទទួលស្គាល់ថាជាទន្លេមួយដែលមានឈ្មោះល្បីអញ្ចឹងយើងអភិវឌ្ឍនេះដើម្បីនៅថ្ងៃអនាគតនៅពេលដែលគម្រោងយើងសង់រួចរាល់អស់ហើយអស់នោះយើងយល់ថាភ្ញៀវទេសចរគាត់នឹងធ្វើការមកកំសាន្តនៅទីនេះដើម្បីឲ្យគាត់យល់ថាមិនមែនតែនៅប្រទេសជិតខាងយើងទេដែលមានរីសតគឺនៅក្នុងទីក្រុងភ្នំពេញយើងក៏មានរីសតតែរីសតយើងបែបលក្ខណៈទន្លេមិនមែនបែបលក្ខណៈជាសមុទ្រទេនេះគឺជាកម្រិតប្រយុទ្ធប្រាមួយដែលក្រុមអាសាអាបាក្រុមហ៊ុនយើងបានយល់ឃើញថានេះយើងនឹងទាញនៅផលគេហៅថាតម្លៃបន្ថែមនៃការវិនិយោគបន្ថែមទៅលើការដែលឲ្យប្រជាជនខ្មែរយើងស្គាល់រសជាតិបែបជាលក្ខណៈរីសតបន្ថែមនោះយើងនឹងអាចតេកទាញបានភៀវទេចោបន្ថែមទៀតក្នុងការគាត់មកទស្សនាទីក្រុងភ្នំពេញគាត់យល់បានថាបើគាត់ចង់មកស្នាក់នៅក្នុងគម្រោងរបស់យើងនេះគាត់ក៏អាចមកស្នាក់នៅបានដែរ
ឌឹផាមគឺជាគម្រោងអភិវឌ្ឍលំនៅឋានដ៏ប្រណិតប្លែកពីគេមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាដោយបានសហការដៃគូអភិវឌ្ឍពីប្រទេសសិង្ហបុរីគម្រោងនេះនឹងចាប់ដំណើរការសាងសង់ជាផ្លូវការនៅត្រីមាសទី3ឆ្នាំនេះហើយដែលបានចំណាយទុនវិនិយោគលើការសាងសង់ប្រមាណជា100លានដុល្លារសហរដ្ឋអាមេរិកលើផ្ទៃដីប្រមាណជា3ហិកតាដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1សង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញនេះគឺជាគម្រោងលំនៅឋានបែបប្រណិតនៅទីក្រុងភ្នំពេញដែលបានបង្កើតឡើងនៅជាប់នឹងមាត់ទន្លេដែលបានផ្ដល់នូវកន្លែងកំសាន្តប្លែកៗទំនើបទាន់សម័យតាមរយៈម៉ូដគំរូដែលក្រុមហ៊ុនបានបង្ហាញនោះឃើញថាអគារនិងបន្ទប់នីមួយៗត្រូវបានរចនាឡើងយ៉ាងប្រណិតដែលមានខ្យល់អាកាសល្អបរិសុទ្ធបំពាក់ដោយគ្រឿងបរិក្ខារទំនើបទំនើបជាមួយនឹងខ្យល់អាកាសល្អបរិសុទ្ធគួរជាទីទាក់ទាញសម្រាប់ការស្នាក់នៅការសម្រេចចិត្តអភិវឌ្ឍបូរីលំនៅឋានដឹកផាមនៅតំបន់នេះដោយសារតែក្រុមហ៊ុនមើលឃើញថាតំបន់នេះមានហេដ្ឋារចនាសម្ព័ន្ធល្អផ្លូវជាតិធំទូលាយមានស្ពានពីរតភ្ជាប់និងទីតាំងអភិវឌ្ឍតាមមាត់ទន្លេដែលបង្កលក្ខណៈពិសេសសម្រាប់គម្រោងលំនៅឋានដឹកផាមនេះហើយ resort ដែលយើងនឹងចាប់ដើមសង់សង់នេះយើងអាចយល់ថាគម្រោងនេះគឺយើងមានជាលក្ខណៈផ្ទះជាប់គ្នាហើយមានជាលក្ខណៈ villa ដែលយើងរៀបចំបែប resort បែបប្រទេសសង្ហបរីហើយយើងមានខាងក្រោយនោះគឺទន្លេដែលយើងអាចមានកន្លែងកំសាន្តនៅជាប់ជាប់មាត់ទន្លេហើយមានកន្លែងចតអូប័រដែលពួកគាត់អាចលេងនៅលើផ្ទៃទឹកឬក៏គេហៅថា water spot នៅលើផ្ទៃទឹកនោះបានដូចចំណុចទាំងអស់នោះដែរធ្វើឲ្យភ្ញៀវទេសចរក៏មានការតាក់ទាញគឺចង់ឧទាហរណ៍ថាគាត់មានពេលតែមួយយប់មកស្រុកខ្មែរទេឬក៏ពីរយប់គាត់អាចយល់បានថាគាត់អាចមកស្នាក់នៅ resort យើងក៏គាត់អាចកំសាន្តបែបលក្ខណៈទន្លេ resort បែបទន្លេទាំងអស់នេះគឺជាចំណុចមួយដែលយើងយល់បានថា resort នេះគឺឡានរបស់យើងបោចូលទៅក្នុង resort យើងមិនបានបោលើផ្លូវទេយើងនឹងចូលទៅក្រោមដីដើម្បីកុំឲ្យខាងលើគឺយើងមានជាអាងហែលទឹកមានជាលក្ខណៈគេហៅថា man made beach គឺសមុទ្រដែលរៀបចំដោយមនុស្សយើងនឹងមានជាធ្វើជាឆ្នេរសមុទ្រទៀតនៅលើខាងទីខាងលើនេះហើយយើងមានសួនកំសាន្តដែលមានលក្ខណៈតំបន់ខៀវដែលអាចទៅចូលគាត់អាចមកស្នាក់ទីនេះដូចជាគាត់នៅក្នុងតំបន់ផ្សេងភ្នំមួយអញ្ចឹងនេះគឺជាចំណុចពិសេសនៃគម្រោងរបស់យើងក្នុងនាមជាអ្នកសិក្សាលើគម្រោងអចលនៈទ្រព្យជាច្រើននៅកម្ពុជាលោកអុកញ៉ាសៀវរិទ្ធីបានដឹងថាទីតាំងនេះគឺជាតំបន់មួយដែលមានបរិយាកាសដ៏រីករាយក្នុងការកំសាន្តលំហែអារម្មណ៍សម្រាប់អ្នកដែលមានជីវភាពមធ្យមនិងជីវភាពខ្ពស់ហើយតាមរយៈការបង្កើតគម្រោងនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការជំរុញឲ្យវិស័យទេសចរណ៍កម្ពុជាកាន់តែមានការអភិវឌ្ឍនិងរីកចម្រើនថែមទៀតសូមបញ្ជាក់ថាគម្រោងអភិវឌ្ឍបូរីដឹកផាមនេះមានការសាងសង់វីឡាកូនកាត់ចំនួន204វីឡាដែលជាលក្ខណៈបឹងកាឡូ16វីឡានិងមានកន្លែងចតអូបោជាពិសេសសម្រាប់អ្នកដែលទិញវីឡាបឹងកាឡូផ្ទាល់បច្ចុប្បន្នវិស័យឯកជនបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការវិនិយោគលើវិស័យទេសចរណ៍ផងដែរតាមរយៈការបង្កើតជាសេវាកម្មទេសចរណ៍ដូចជាការបង្កើតរមណីយដ្ឋានភោជនីយដ្ឋានរីសតសណ្ឋាគារនិងផ្ទះសំណាក់ជាដើមហើយវិស័យអចលនៈទ្រព្យនេះគឺជានៅតែមានកំណើនអាចយើងនិយាយបានថាកំណើនរហូតដល់2ទៅ3ឆ្នាំទៀតសម្រាប់កំណើននៅលើវិស័យអចលនៈទ្រព្យនេះហើយយើងឃើញថាដោយសារអ្នកវិនិយោគស្រុកក្រៅនៅពេលដែលគាត់ចូលមកធ្វើការវិនិយោគនៅក្នុងប្រទេសនីមួយៗគាត់តែងតែមើលសម្លឹងទៅមើល
ទី1គឺស្ថិរភាពនយោបាយបើស្ថិរភាពនយោបាយហើយប្រទេសនោះមានកំណើនសេដ្ឋកិច្ចវិស័យដែលគាត់ត្រូវចាក់អារម្មណ៍មុនគេនោះគឺវិស័យអចលនទ្រព្យនេះហើយដែលយើងឃើញថានេះគឺជាភាពតាក់ទាញមួយហើយគេចូលមកដល់គេត្រូវមើលថាវិស័យអចលនទ្រព្យមានការសាងសង់បរិយាការសាងសង់ខុនដូនេះឥឡូវមានសាងសង់រីសតនេះគាត់យល់ឃើញថាប្រជាជនខ្មែរយើងស្គាល់នៅអវ័យដែលពួកគាត់ចង់បានអញ្ចឹងគាត់អាចមកនឹងធ្វើការវិនិយោគបន្ថែមទៀតទៅលើវិស័យទាំងអស់នេះក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះភាពរីកចម្រើននៃវិស័យទេសចរកម្ពុជាបានឆ្លុះបញ្ចាំងយ៉ាងច្បាស់អំពីសារៈសំខាន់នៃកត្តាសុខសន្តិភាពសុវត្ថិភាពស្ថិរភាពនយោបាយដែលជាកត្តាកំណត់និងជាមូលដ្ឋានសម្រាប់ធានាជីវភាពនិងកំណើននៃវិស័យទេសចរជាការពិតណាស់ក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាវិស័យទេសចរកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់នឹងទទួលបាននូវសមិទ្ធផលធំធំជាចម្បងហើយវិស័យទេសចរនេះត្រូវបានចាត់ទុកជាវិស័យអាទិភាពមួយដ៏សំខាន់ក្នុងការកសាងសេដ្ឋកិច្ចសង្គមដែលបាននាំមកនូវប្រាក់ចំណូលជូនជាតិផ្ដល់ឱកាសការងារនិងចូលរួមដល់ការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនតាមលទ្ធភាពជាពិសេសជំរុញការអភិវឌ្ឍនូវហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានកំពង់ផែអាកាសយានដ្ឋានការផ្គត់ផ្គង់អគ្គិសនីទឹកស្អាតនៅតំបន់ទេសចរជាអាទិភាពការពង្រឹងសន្តិសុខស្ថិរភាពនយោបាយសម្រាប់ធ្នាប់សុវត្ថិភាពសម្រាប់ភ្ញៀវទេសចររួមទាំងការដាក់ចេញនូវគោលនយោបាយដ៏រស់រវើកក្នុងការទាក់ទាញដល់ភ្ញៀវទេសចរផងដែរ